យើងអត់មានជំងឺរលាកថ្លើមប្រភេទ B ឬក៏ប្រភេទ C ប៉ុន្តែយើងផឹកស្រាថាវាមិនអីនោះទេគេរកឃើញថាអ្នកដែលផឹកស្រារយៈពេលយូរលើសកម្រិតគេប្រៀបធៀបជាមួយនឹងអ្នកជំងឺរលាកថ្លើមប្រភេទ C ក្នុងរយៈពេលមួយគេឃើញកោសិកាថ្លើមនឹងវិវត្តទៅជាក្រិនថ្លើមមហារីកថ្លើមហើយនឹងទាញទឹកដូចគ្នាជាតិអាល់កុលនឹងយើងហៅថាស្រានឹងវាមិនមែនឲ្យប៉ះពាល់ទៅលើតែថ្លើមមួយមុខទេវាប៉ះពាល់ទៅសរីរាង្គនៅក្នុងខ្លួនយើងទៅទាំងអស់ហ្នឹងទាំងខួរក្បាលទាំងបេះដូងទាំងកាពះពោះវៀនសរីរាង្គគឺទទួលរងឥទ្ធិពលពីជាតិស្រានឹងតែទាំងអស់ហ្នឹងគ្រាន់តែថាក្នុងហ្នឹងមានថ្លើមមួយដែរពីព្រោះថ្លើមក៏ជាសរីរាង្គសំខាន់សម្រាប់ខ្លួនយើងដែរអញ្ចឹងកាលណាប៉ះទៅលើថ្លើមអ្វីដែលយើងខ្លាចជាងគេគឺថាធ្វើឲ្យថ្លើមយើងហ្នឹងវិវត្តទៅជាក្រិនទៅជាទាកទឹកទៅជាមានដុំមហារីកហ្នឹងដែលជាដំណាក់កាលមួយធ្វើឲ្យប៉ះពាល់ទៅដល់អាយុជីវិតរបស់យើងអញ្ចឹងបានគេហាមយើងមិនឲ្យផឹកស្រាហ្នឹងលើសកម្រិតទេពីព្រោះនៅពេលដែលយើងផឹកស្រាទៅវាមានយន្តការពីរទី1នៅពេលដែលជាតិស្រានឹងចូលទៅខ្លួនយើងត្រូវការជំនួយពីអង់ស៊ីមមួយឈ្មោះថា Nicotinamic Adenine Dinucleotide ដែលយើងហៅពាក្យកាត់ថា NAD ដែលវាទៅសំយោគដែលសល់ចុងក្រោយហ្នឹងគឺជាអាសេតាដេអ៊ីតធ្វើឲ្យមានការខូចខាតទៅលើកោសិកាថ្លើមអង់ស៊ីម Nicotinamic Adenine Dinucleotide ហ្នឹងវាមាននាទីធ្វើការសំយោគខ្លាញ់ដែរកាលណាយើងផឹកស្រាច្រើនទៅប្រើប្រាស់អង់ស៊ីមហ្នឹងច្រើនកាលណាអង់ស៊ីមហ្នឹងច្រើនទៅសំយោគតែជាតិអាល់កុលធ្វើឲ្យការសំយោគជាតិខ្លាញ់ទៅថយចុះពេលហ្នឹងធ្វើឲ្យខ្លាញ់ហ្នឹងកើនឡើងនៅក្នុងថ្លើមធ្វើឲ្យខ្លាញ់ហ្នឹងកកផ្ដុំនៅក្នុងកោសិកាថ្លើមបៀតចូលទៅក្នុងសាច់ថ្លើមធ្វើឲ្យរាំងស្ទះចលនារបស់ថ្លើមរបស់យើងធ្វើឲ្យរចនាសម្ព័ន្ធខាងក្នុងហ្នឹងមានវិបត្តិធ្វើឲ្យកោសិកាថ្លើមប្រែទៅជាសភាពគ្រើមចេញពីគ្រើមទៅជាក្រិនចេញពីក្រិនទៅជាទាកទឹកឬក៏មហារីកបើយើងនិយាយអំពីស្រាបៀរមានកម្រិតជាតិអាល់កុល 5% ហ្នឹងគឺគាត់ញ៉ាំលើសពី4កំប៉ុងនៃស្រាបៀរដែលមានអត្រាជាតិអាល់កុល 5% ហ្នឹងញ៉ាំលើសពីប៉ុណ្ណឹងទៅលើសកម្រិតដែលថ្លើមយើងអាចធ្វើការសំយោគធ្វើការបំលែងជាតិអាល់កុលនឹងបានហើយក្នុងមួយថ្ងៃព្រោះទៅយើងញ៉ាំរបៀបនេះរយៈពេលច្រើនឆ្នាំអានឹងហើយដែលធ្វើឲ្យកោសិកាថ្លើមរបស់យើងនឹងវិវត្តទៅជាខូចខាតវិវត្តទៅរកក្រិនទាកទឹកហើយនឹងមហារីកអីចឹងទៅបើសិនជាមនុស្សស្រីវិញអាការដែលគាត់ញ៉ាំស្រាហ្នឹងគឺគាត់មានការវិវត្តខូចខាតទៅលើកោសិកាថ្លើមនឹងលឿនជាងមនុស្សប្រុសដោយសារកម្រិតអង់ស៊ីម dehydrogenase នៅក្នុងខ្លួនរបស់គាត់ហ្នឹងវាមានទាបជាងបុរសដែលมันអាចធ្វើការសំយោគបានល្អអញ្ចឹងមនុស្សស្រីមានអត្រាខូចខាតលឿនជាងមនុស្សប្រុសយើងសួរថាស្អីទៅជាជំងឺរលាកថ្លើមដោយសារការផឹកស្រាជំងឺរលាកថ្លើមដោយសារការផឹកស្រាហ្នឹងគឺជារយៈពេលនៃការចេញលឿងចំពោះអ្នកជំងឺដែលផឹកជាតិស្រាលើសកម្រិតដោយដែលខ្ញុំរាប់ពីលើមកមិញហ្នឹងហើយពេលដែលគេធ្វើការពិនិត្យឈាមគាត់ទៅគឺឃើញកម្រិតឈាមហូរនឹងមានការកើនឡើងរួចទៅមានការកើនឡើងនៅផលធាតុរបស់កម្រិតអង់ស៊ីមរបស់ថ្លើមឈ្មោះថា AST ហ្នឹងខ្ពស់ជាងអង់ស៊ីមថ្លើមដែរឈ្មោះថា ALT ហើយការកើនឡើងនៅក្របឈាមសហើយលក្ខណៈកោសិកាថ្លើមហ្នឹងឡើងប៉ោងហើមមានការប្រមូលផ្ដុំកោសិកាឈាមសពពុះ eosinophil ហើយនិង neutrophil ហ្នឹងនៅក្នុងកោសិកាថ្លើមហ្នឹងច្រើននៅពេលដែលគេច្រប់សាច់ថ្លើមយកទៅមើលណាការកំណត់រោគវិនិច្ឆ័យគឺថាអ្នកជំងឺហ្នឹងគាត់ប្រវត្តិគាត់ផឹកស្រាច្រើនគាត់ផឹកស្រាច្រើនតែហ្មងហើយពិនិត្យថ្លើមគាត់រីកធំកម្រិតរលាក AST កោសិកាឈាមសនឹងកើនឡើងធ្វើអេកូទៅលើសាច់ថ្លើមបើវាវិវត្តទៅដល់ដំណាក់កាលធ្ងន់វាមានក្រិនឬក៏វាមានដុំមហារីកឬក៏យើងអាចមើលទៅឃើញទាកទឹកតែម្ដងការវិភាគរួមផ្សំគឺយើងអាចថតសួតដើម្បីរកមើលការបង្ករោគពាក់ព័ន្ធទៅនឹងផ្លូវដង្ហើមមើលទៅបើសិនជាមានទាកទឹកបូមទឹកនឹងយកទៅបណ្ដោះមេរោគចំពោះនីតិវិធីនៃការព្យាបាលអាការព្យាបាលដំបូងនោះគឺឈប់ផឹកស្រានឹងត្មងដាក់សេរ៉ូមបំពេញជាតិទឹកឲ្យគ្រប់ឲ្យគាត់ប៉ះបើណាបង្គ្រប់បន្ថែមនៅវីតាមីនដែលមានការបាត់បង់ជាពិសេសនៅវីតាមីនក្រុម B B12 B1 ជាដើមហ្នឹងគឺថាមានការបាត់បង់ជាងគេយើងប្រើថ្នាំបង្ការការចម្លងរោគប្រើថ្នាំដើម្បីគ្រប់គ្រងរោគសញ្ញាផ្ដាច់ស្រាពួក benzodiazepine យើងឲ្យចំណីអាហារបំពន់បង្គ្រប់យើងអាចបាញ់បញ្ចូលអាហារតាមសុង naso ឬក៏យើងដាក់តាមឲ្យគាត់ហូបបានគាត់ហូបទៅប្រើថ្នាំពពួក steroid ហ្នឹងយើងប្រើ prednisolone សម្រាប់បន្ទុ
នៃកម្រិតរលាកដោយសារស្រាហ្នឹងឡើងលើសពី9អាហ្នឹងគេមានបន្ទុករបស់គេបងប្អូនគេមានបន្ទុកគេសម្រាប់ចែកណាអាហ្នឹងវាមានតារាងវាមួយសម្រាប់វិនិច្ឆ័យបើសិនជាបងប្អូនមានជំងឺហ្នឹងគេនឹងធ្វើការវាយតម្លៃតាមបន្ទុករបស់យើងនឹងឯងបើមានសញ្ញានៃការបង្ករោគមានដូចជារលាកផ្លូវដង្ហើមរលាកសួតរលាកផ្លូវទឹកនោមអីយើងប្រើថ្នាំសម្លាប់មេរោគហ្នឹងទៅករណីដែលរលាកថ្លើមដោយសារស្រាហ្នឹងធ្ងន់ធ្ងរគឺយើងឃើញថាមានអត្រាស្លាប់ហ្នឹងខ្ពស់បំផុតលើសពី 50% ក្នុងរយៈពេល30ថ្ងៃអញ្ចឹងណាបងប្អូនអញ្ចឹងហើយបងប្អូនមិនមែនមានន័យថាយើងផឹកស្រារួចទៅយើងអត់មានមេរោគរលាកថ្លើមប្រភេទ B យើងរួចខ្លួនទេណាបងប្អូនការហូបស្រាដូចខ្ញុំនិយាយហ្នឹងថាបើសិនជាលើសពី4កំប៉ុងនៃកម្រិតអាល់កុល 5% ទៅគឺធ្វើឲ្យកោសិកាថ្លើមហ្នឹងរលាកហើមប៉ោងអាចធ្វើឲ្យខូចខាតទៅលើមុខងាររបស់វាហើយអញ្ចឹងការវិវត្តរបស់វាហ្នឹងដូចអ្នករលាកថ្លើមប្រភេទ B ប្រភេទ C អញ្ចឹងដែររួចទៅបើសិនជាអ្នកហ្នឹងគាត់មានអាចជំងឺរលាកថ្លើមប្រភេទ B ប្រភេទ C ហើយគាត់នឹងផឹកស្រាទៀតបើថាគាត់មានអាពីរហ្នឹងចូលគ្នាហើយគាត់ផឹកស្រាទៀតមានន័យថាគាត់បង្កើនឲ្យមុខងារថ្លើមបង្កើនឲ្យកោសិកាថ្លើមគាត់ហ្នឹងខូចលឿនបំផុតអាហ្នឹងវិវត្តទៅក្រិនមហារីកទាយទឹកហ្នឹងលឿនបំផុតណា